ដ៏មានតម្លៃគឺកំបិតកោកៃកន្ត្រៃមាសក្រាស់ប្រាក់ដើម្បីបានមកសម្អាងសម្អាតកេសាកេសីកូនប្រុសស្រីទាំងពីរឲ្យមានសេរីសួស្តីដោយសេចក្តីប្រាថ្នា សើចអីបើអាចារ្យឲ្យមកប្រាំមិញអើយដល់កបញ្ញាប់ពេករមិនមកបញ្ញាប់ទីបញ្ញាប់ហ្មងថ្ងៃនេះបាត់ដូចជារំជើបរំជួលនៅបានគិតហៅទេពតាមីក្រូតគឺកែខ្ញុំមកសន្ទុះមើលបាត់ពេលមកទីដាមីបងអើយស្រង់ប្រាំហើយមកជួបនឹងបងអោត្រីត្រង់អនុនរងមកជួបនឹងបងបងមានកិច្ចការ អូនមកដល់ហើយនាងកំឡោះណាយរូបរាងក្រមកសែនសង្ហារកកូនប្រកាន់រកទេពីណាណាយមានការអ្វីទៅប្រោះបង ទៅមីមីយកខ្ញុំក្នុងឲ្យខ្លាញ់ណា មែនទេបង សុំមកស្រឡាញ់អញមិនបានទេព្រោះអីនេះកុយមិនមែនទំនេរសុំស្រឡាញ់បានទេអញមិនទាន់គ្រប់ការ អីគៀងបងគៀងកែវបងកែវអីគួយបងគួយចែវបងចែវអីចូលបងចូលចូលបងចូលអីចាញ់បងចាញ់ យ៉ាប់មកមិនក្រោតនេះវិញ អញមិនចង់ ឲ្យមកសកាបវ អឺមាញ់ភ្លេចផឹកទឹកសំទោសឲ្យចូលចូលផ្លឹកឲ្យចេញអត់ចេញទេឃើញស្រីក្មេងសាច់សខ្ចីហើយចូលចូលទាំងងងើអ្នកម្ដាយអីមើល សឹកងងើលលោកអើយសឹកងងើល មើលសាច់កូនសហ៎ តើសាលីប្លេទេអត់ប្រើលេមើលសាច់អន់ជាងអញទៀតក្រោត ម៉ែម៉ែមើលសាច់កូនឡើងសលើបសលោកគ្មានរូងមកតសាច់ម៉ែណោះ ស្អាត ហ្នឹងចេះស្អាតអត់រហូតមកស្អែកចង្ញៃពេញភូមិ ស្អីគេឆ្ងាយពេញភូមិ អញក្រៅកាហាយនិយាយស្អាតកាន់ គ្មានដឹងគេជានារីជាមេដានៃពិភពលោកទេ ទទួលស្គាល់ថានារីគេលើកតម្កើងស្ត្រីឲ្យខ្លាយទៅជាមេដាបតីនៃពិភពលោក ចា ហ្នឹងរួចឲ្យមានតែមេដាអត់បេដាកុយទេវាខ្លាយពិភពលោកកើតអត់មិនក្រោត ខ្លាចជាអី ក៏ខ្លាយឆ្កោស្រីវោដល់មាននាយកុយដែរដល់មានប្រុសដែរ បានកាយប្រុសប្រុសហ្នឹង ព្រោះព្រោះបានការម៉ែឪសងខាងគាត់ផលិតមកបានការនេះគាត់ដែរឧបករណ៍ដែរអញផលិត ហេ គាត់ដែររោងចក្រនេះអញកម្មករ និយាយអស់មក គាត់ដែរផ្ទះនេះអញវែក ហេ គាត់ដែរកំពុងតែថ្នោតនេះអញការថ្នោត ការ គាត់ឯងអញនិយាយអស់លើ និយាយអស់ ការថ្នោតគៀបគៀបឲ្យគេចិត្តចុងមាត់គេសម្រក់ទឹកថ្នោតដាក់កំពុងទឹកថ្នោត អញ្ចឹងក្មេងប្រុសមាត់រឹងអញ្ចឹងមកគេឲ្យបើច្រើននៅក្មេងស្រី ស្អី ម៉ែម៉ែម៉ែឯងឈ្មោះអីម៉ែម៉ែខាងនេះឈ្មោះអី មក អូយម៉ែមុំហ្នឹងហើយម៉ែក្មេងស្រីយើងក៏ឲ្យបើ20 30ខួបម៉ែណោះក្មេងប្រុសបើមួយខួបផ្លេចក្បាលរឹងដូចកុយម៉ែណោះ ហ្នឹងហើយ យ៉ាបើយាយមុំកាន់ជើងកាន់ជើងស្អីស្អីគ្នាគាត់នេះយាយមុំម៉ែញោះ បងអី អាយុ95ឆ្នាំនៅបៅឡើយយាយមុំអើយ បងឯងប្រកែក 100 បើ ឆ្នាំអញ100ស៊ីសងអញមាន power ក៏អញងើបមកបៅឡើយនាងក្រោត ចឹងមិនយកគោមកបញ្ឈរក្រុមផ្ទះបឺតបើបើ ជួយម៉ានេះអញឃើញគោបើកបុកអាក្រក់ណា គោបើបុកក៏មិន គេនាងក្រោតផ្ទះនៅប្រែកលួងប្រែកថោងនេះតា ថយមកខាងនេះ នៅថៃម្ខាងគ្រាន់គួរហ្នឹងឯងគ្រាន់តែចាប់តាមការប្រុចភ្លាមម្ដាយលឹកស្ងួតរួមកាលណាកូនជ្រកក្រោមពោះម្ដាយ ចា ខំទាញច្បើហើយម្ដាយហើយកូនអែ យេ ហើយហើយទាញទាញបុកភូ អញ្ចឹង ហៅគូត1ម៉ែត្រ1ម៉ែត្រដើម្បីសម្រួលទឹកដោះឲ្យកូន ចា យល់នៅ គោបើបុកចឹង ហ្នឹងហើយ ចាជំរាបម៉ែមុំអែដំលោកជំទាវអ្នកមុខអ្នកកាលអូយរោងនេះប្របីណាស់ស្អាតស្អាតទាំងអស់មើងកុយកាលពីមុនស្អាតណាស់សក់បំបេដូចតួអារ៉ាមន មិន តួ ប្រាប់ទេនេះ វាចឹង នេះអាយដលអញនេះនេះអាយដលអញនេះ ហ្នឹង មិនប្រាប់ទេ ស្អាតណាស់ម៉ែឲ្យមកពីប៉កែបើបុកដូចគោបានក្បាលឡើងអស់សក់អាលីងក្បាលដូចអាលោកត្រូវគ្រាប់លុញនៅថោនឯងណាសំទោកលេចទៅអាលោក ខ្លះខ្លះខ្លះដូចអាយុធំក្មេងជាងអញស្មើក្មួយអញនេះដូចចង់អាលងជាងអញទៀត អូយហ្នឹងបើមិនខូចឆ្មាចង្វាច់មកគោះដាក់អាជីនោះអត់ខូបមក អញស្អប់ចឹង គេអត់ថាអត់បញ្ហាទេគេថាមនុស្សយើងសំខាន់គេថាអាយុទូរលេខសំខាន់គឺសុខភាពសុខភាពយើងល្អហើយអ្វីៗគឺវាល្អតើខ្ញុំមកថ្ងៃហូបតែសុខភាពទេហ្នឹងហើយហូបតែសុខភាពទៅអើយចាំមកខាងសរសើរក្រោតហើយចាបងប្អូនហើយដើម្បីកាត់សក់កាងអីសក់បែបចាងធ្វើលេលើលេលើខ្ញុំឈួតចង់លេលើមានតម្រេះរបស់គេថាធ្វើស្អីឲ្យចេះឲ្យពិតប្រកបហ្នឹងហើយអញ្ចឹងគាត់ចាប់ដើមល្បីព្រាមចាណាមិនស្គាល់ក្រោតចាតាំងពីឆ្នាំ2000គត់មកចារឿងអាជ័យក្រោតចាល្បីអូពីដើមនៅតែខេត្តកណ្ដាលហ្នឹងចាឥឡូវកាត់សក់កាងអូគេបើកនេះបើកហាងនេះបើកហាងនោះឥឡូវបើកហាងទៀតចាដឹងបាញ់ដឹងដែរហាងបាយប៉ុណ្ណាអញស្គាល់អីក្រោតចាំបងឯងដែរទៅហូបផងអូគេគឺគេជួយប្រម៉ូតតិចមកងាប់ហើយហាងបាយក្រោតបងប្អូនហើយណែអាយាយយាយមុំទៅផ្សារកូនយាយឯងទៅផ្សារទូតពូងទៅផ្សារទៅចាព្រលឹមឡើងយពីណែនចាណែនថ្ងៃត្រង់ណែនណែនយាយមុំអើយអាល្ងាចឡើងណែនខ្លាំងណាស់ចាណែនមកធូរនឹងហ្មងអត់មានណាចូលស៊ីទេលោកអើយអូយមានមួយចានគត់ហើយចឹងក៏ផ្សាយដែរអើបើអត់មានឥឡូវដាច់ហើយដោយសារគេខំតាមអនឡាញចា Facebook ចា YouTube អីណាដាច់ណាស់ចាក្រោតកំ pl ែងនោះឥឡូវគេដឹងដាច់ហើយចាអូយដាច់ហើយដាច់ដើមសាឡនក្រោតចាសូមជម្រាបឯកឧត្តមលោកជំទាវអស់លោកលោកស្រីនាងកញ្ញាដែលមានបន្តិចទីដានចង់កែសម្ផស្សសម្រាប់ទីឡើងហាងសាឡនស្រីកោតមានសេវាដូចជាតសក់តសក់តរុំភ្នែកតរុំភ្នែកតរុំចិញ្ចើមតរុំចាំបើចង់សម្បើមទៀតកុំភ្លេចតរុំឃ្លៀតែចង់តរុំអាហ្នឹងគេមានជ្រូតចោលមានតរុំឃ្លៀវែងបាទឥឡូវគេគ្រប់គ្នាគេបើកបរិយអីហើយខ្ញុំអីមិនรู้ទេបងប្អូនខ្ញុំមានដីឡូដីរបស់ខ្ញុំកំ pl អញ្ចឹងខ្ញុំក៏បើកដែរនេះក៏បើកដែរបរិយចាបរិយគេបរិយពេងហួតចាបរិយក្រោតបរិយពេងប៉ោះអាហ្នឹងស្រួលជាលក់ទឹកត្រីប៉ោះនៅក្រោយ3 4គង់ខ្ញុំទៅសារបង្កុយដែរតើយាយកាលមុនមិនថាត្រូវដីនៅសៀមរាបត្រូវដីសបើមណាល្បីហ្មងថ្ងៃមុនគេចោះ Facebook ចាយអត់មើលទេត្រូវដីចឹងក៏ប្រាប់គេដែរលឺថាត្រូវប្រហែលហើយអញត្រូវដីចែកលុយគ្នាចាយចឹងត្រូវដីអញអញទៅឈរមើលរំធំបាសហ្នឹងអាលីណាគប់អញត្រូវ3ដុំដីហ្នឹងចឹងនិយាយចឹងហ្មងចឹងមកផ្សាយចឹងអញ្ចឹងញ៉ែយុគមិញហាក់បីដូចជារំជើបរំជួលនៅមិនបានចាបងចាគិតថាយើងបើកទឹកវិថាមកខាងកណាមើលតើមានបាក់ហើយខាងកណានេះគុណសកតិវិរិយស្រីប្រពន្ធជាកូនប្រុសកុលៈជំរាបសួរបងសម្លាញ់សូមជើញផ្លែតមកណែពាក់កវលមកចំហៀងអញ្ចឹងចាស់ពីដើមគេហៅតោកតែនេះគេពាក់ស្ទាយទេចាលោកគ្រូភ្លេងសូមអាយ៉ៃមកបត់មកជាងពីរនាក់តោះចំលះតាអូននេះស្អីយើងទៅម្នាក់សំគ្នាតាទីថែមហើយបោះបាច់ហើយថែមនំមកបញ្ចុះឆិតអើរំលយហ៎រំលយហ្នឹងរំដូចតែរំក្បាលទូកងណាប្រងបងឲ្យរៀងស្ងាកូនចៅលោកមកស្រីសុំមកសួរតាទីថែមហើយណាប្រងបងឲ្យរៀងស្ងាកូនចៅលោកមកស្រីសុំសួរតាពាក្យសំដីស្រីគួពគួអាស្រីសុំសួរឲ្យបងឆ្លើយជួយឆ្លើយប្រមាណបងមកចាំអង្គប្រាប់អោក្រោតអាយអូនក្រោតអោក្រោតអាយអូនក្រោត มึงក៏អៀនមានធ្វើចឹងមួយឈួតដូចក្បាលសាឡាងអ្នកលឿងចឹងមួយឈួតចឹងអោក្រោតអាយអូនក្រោតអោក្រោតអាយអូនក្រោតបងស្រឡាញ់ក្រោតអោស្ទើលេបអើអើយបងស្រឡាញ់ក្រោតស្ទើលេបអើយបានហើយទងលយហ្មង5ខែមិនទាន់មានជួលមករោងផងនេះមកសុំចេញអូនទី2អឺអេអ្នកកដរៀងឆ្វីតឆ្វីតបងសម្លាញ់បងចេះរំបងរំក្បាច់សារវ៉ាន់ឡាំលាវឯងបងគេអាទិត្យនេះមកក្តាប់ហ្មងវិញយើងរំបងរំក្បាច់សារវ៉ាន់ឡាំលាណាបងណាចេះបង ហ្នឹងហើយចាក៏រំស្អីសារវ៉ាន់ឡាំលាវសារវ៉ាន់អីសិតរំអានេះអ្នកហាត់ប្រាណហ្នឹងពូវត្តខ្ញុំគាត់ថាបើចង់រំបត់អីអូនរំបាន បងប្រហែលស្លូស្លូ ស្អីគេហ្នឹងខ្សឹបគ្នារឿងអីហ្នឹង ទេរឿងដីធ្លីទេ ចេះហេបងចេះបាត់អី ស្លូអើ អូយអត់នៅកំមុំមកអត់រំមកទៅលោកគ្រូភ្លេងមកអត់មកកិនជួយចាបាត់ស្លូ មកកំមុំមកទេអូននេះចកេះទូជាងគេមិនទៅ ជុំអ្នកភ្លេងជុំលោកអ្នកភ្លេងវាមិនដាឡារំស៊ូដូចជាតិណាសុកជាតិសុកជាតិអើដាក់ឈ្មោះស្វាត់ទៅមិនទៅហៅគេអញ្ចឹងមួយចកេះនឹងនៅឡានចកេះក្រងម្យ៉ាងម្នាក់អីអីម៉ាម៉ានេះអូននេះចកេះក្រងហើយខ្ញុំចកេះឪម៉ាល់ណែទៅរំស្អីណាដូចសក្លាបងបងកុំរំអញ្ចឹងរំស្រួលអោបកាន់មួយចែដៃកាន់អញ្ចឹងដៃដៃសើមដូចដៃមន់ទៅហើយដៃមួយអោបចកេះចឹងមកអ្នកគិនមកណាស្អីគេចាក់ណាអូស្អីគេចាក់ក្បាលខ្សែក្រវ៉ាត់ហ្នឹងចឹងអរគុណច្រើនកូនសុំឲ្យអូនមួយទៀតអត់ទៅតាអង្គុយគៀនគេរួចខ្លួនទេណាអូនមួយទៀត 23ហើយចៅអូនកុយយូរម៉ានឯងពៅមើលសាច់ឈាមនឹងស្ករ 23ចឹងមិនដោះសក់មិនទាន់គ្រប់ អើអូ28មែនទោះបរមីនៅទីអូយបងហើយខ្ញុំ68អញ68មកលេងរឿងមួយរឿងខ្លួនឯងណាទូប្តីមីងអង្គុយណាទូកូនយើងងាប់បើគាត់អត់លេងសំអាងការអប្សរាភ្នំពេញកុំឲ្យលុយ ងាប់អញហើយហ្នឹងហើយហ្នឹងហើយហ្នឹងហើយខ្លួនឯងណាទូប្តីមីងណាគាត់កូនយើងយើងហៅអីហៅទេលោកប្តីអើយបាទឥឡូវយើងបាត់កូនយើងមិនដឹងจะទៅណាមកណៃសេះហៅកូនយើងលឺលឺខ្លាំងខ្លាំងតិចមកលោកប្តីអើកូនអើយអើកយនេះណាអេអេអេគឺកោតអញកោតឯងហ៊ានហៅអញហៅអកយយ៉ាភ្នែកលើកមកនេះកូនសើចអីសើចអីគុំបាច់សើចមកកូនមកឪកូនយើងគេហៅចឹងមិនណាហៅកូនបងកុយទេមកកូនប៉ាប៉ាអឺល្អចឹងកូនប៉ាប៉ាកូនឃើញប៉ាប៉ាម៉ាម៉ាក់ស្រឡាញ់នេះកូនសប្បាយចិត្តណាស់ចាលើកដៃឡើងកូនធ្វើពិធីខួបកំណើតជូនអត់លើកដៃស្ពះឲ្យលោកប្តីអើបើស្ពះនោះអើទល់មុខនេះអើបើឆ្ដេធូយូឆ្ដេឆ្ដេធូយូ Happy birthday Happy birthday Happy birthday to you អររំលឹកលើកទៀតភាំងដើម្បីក្តីស្រឡាញ់ទ្វេឡើងទល់មុខគ្នាប៉ាប៉ាម៉ាក់ម៉ាក់ទល់មុខគ្នាដើមមកញ៉ាំហូបឡើងគេឲ្យធ្វើឲ្យធ្វើតាមអញចេះខុសទេ1 2 3សូមប៉ាប៉ាថាម៉ាម៉ាមួយមិនហើបស្អីអត់ទេចុះបងមើលចុះស្អាតណាស់បងសំគ្នាកុំប្រុសល្អរូបកូនស្រីល្អរៀងចិត្តគំនិតទីទៅស្មាស្មាគ្នាចាបងចារីឯកូនប្រុសនាមថាសុកកឹមហាំងហងហាំងហួងសុកកឹមហួងរីឯកូនស្រីឈ្មោះនាមថាជាសៀមងជាសៀមងបងប្អូនមកឯងមិនស្គាល់ឈ្មោះអាសអនោះឯងមើលប្រកបសំណាក់ខ្យល់នោះគេអញអញឈប់ប្រកបមួយថ្ងៃណាអញឈប់ប្រកបអានោះហងឲ្យហាំងអញ ហួហួហួសុកកឹមហួគេហួសៀមងសុកចិនទាំងអស់ ជាចិនទាំងអស់ជាសៀមងជួងជីជួងជីបាញ់ចិនអឺគូគេ500ជាតិមកហើយជាគូដែលព្រះអាចារ្យសម្ដីអ្នកផ្លូវអ្នកមហាលោកមហាទេពលោកមហាមន្ត្រីលោកកំពុងតែបួងសួងរវត្ថុមានតម្លៃគឺកត្រៃមាសការប្រាក់បងអូនកុំឲ្យខកពេលយូរត្រៃមាសណា